សេដងនេះសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំហើយវីដេអូនេះដែរខ្ញុំសូមឆ្លើយតបទៅនឹងសំណួរបងប្រុសម្នាក់ដែលគាត់បានសួរតកតងទៅនឹង sound name នៅក្នុងវីដេអូខ្ញុំមួយដែលមានចំណងជើងថាអ្នកអាចធ្វើបានជាវីដេអូ motivation ហើយសំណួរនេះខ្ញុំអត់សូវច្បាស់ទេតែគាត់ចង់សួរពីអីឲ្យច្បាស់ព្រោះ sound name មិនដឹងជាវាមាន2មានអា music background ហ្នឹងមួយទៀតគឺតកតងទៅនឹងអាសំឡេងនិយាយតកតងទៅកម្ម motivation ហើយខ្ញុំសូមឆ្លើយទាំងអស់ហ្មងទៅព្រោះខ្ញុំសួរគាត់ពី3សំណួរដែរតែនៅតែអត់ទាន់ច្បាស់ចឹងណាអញ្ចឹង sound នៅក្នុងមាន2ប្រភេទ sound 1ជា sound motivation ដែលនិយាយហើយខ្ញុំនិយាយផ្ទាល់ខ្ញុំសរសេរជា script ហើយខ្ញុំនិយាយផ្ទាល់ហើយខ្ញុំប្រើ microphone នេះដើម្បីនិយាយបន្តមកទៀតខ្ញុំធ្វើការកាត់ជាមួយ music background ប៉ុន្តែដោយសារតែនៅក្នុង TikTok អត់មាននៅ TikTok library ដែលយើងអាចប្រើបាន free អញ្ចឹងក៏ខ្ញុំដាក់ music background នេះខ្ញុំកាត់តាសំឡេងរបស់ខ្ញុំជាមួយនឹងវីដេអូទេបន្តមកទៀតខ្ញុំយកចូលទៅក្នុង upload ចូល TikTok ហើយខ្ញុំរើសសំឡេងហ្នឹងចេញពី TikTok មកវិញសំឡេងរបស់គេដែលគេធ្លាប់ផុសយើងណាដែលសំឡេងហ្នឹងមានឈ្មោះថា inspirational គ្នាអាចចុចទៅលើវីដេអូខ្ញុំបានគ្នាចុចហើយនៅខាងស្ដាំដៃខាងក្រោមហ្នឹងខាងឆ្វេងគ្នាយើងប្រកាសជាឃើញហើយទៅបទចម្រៀងមួយហ្នឹងអូខេអរគុណសម្រាប់ការទស្សនាហើយបើសិនជាគ្នាយើងដឹងពីរបៀបប្រើប្រាស់នៅ sound background ដែលអាច free បានអត់ចុះ copyright គ្នាអាច comment ឲ្យខ្ញុំដឹងខាងក្រោមផងព្រោះខ្ញុំបច្ចុប្បន្នអត់ដឹងទេខ្ញុំពិបាកក្នុងការហៅមែនទេបើ Facebook ហើយនឹង YouTube អត់អីទេខ្ញុំធ្វើបានអត់ចុះ copyright ទេអូខេអរគុណសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត